ស្ដាប់សំឡេងទឹកសមុទ្រនៅពេលពាក់កណ្ដាលយប់ម៉ោង12ជាងហើយyou
ត់មើលមើលណាពុទ្ធឡាស្ងជ្រាបតែតាមយកបានតែទាំងអស់គ្នាស្ដាប់សំឡេងទឹកសមុទ្រហើយយប់ស្ងាត់អស់ហើយពាក់កដាលយប់ហើយអត់មានមនុស្សទេមើលទៅខាងក្រោមស្ងាត់មនុស្សអស់ហើយហើយនៅសល់តែរលកសមុទ្រក្រំក្រំដូចជាមានមនុស្សអង្គុយមកក្រុមនៅខាងនោះខ្មៅខ្មៅនៅជិតអសរហើយឃើញខ្មៅខ្មៅណាហ្នឹងនេះមនុស្សមកក្រុមនៅនេះមើលអត់ទៅច្បាស់ទេប៉ុន្តែអាចឮសំឡេងទឹកសមុទ្រក្រំក្រំបានអ
bài mà mơ cả nè huynh mấy mấy ở toàn đây cái em rí đê cháy còn khả nó ở toàn đê nè lời người nâu liền nha bạt thằng nó thì nó lên ping pong nó lại toàn đây nó lên quay ping pong เรียบเรียบให้คือเปียกระดาลาตรีดได้